សុំអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបង់ផ្កងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារោគីចេវន្តរាយចឧបន្នាចេឧបតវីពុទ្ធិយតអនុភាវេណៈដោយអនុភាពនៃកិរិយានមស្ការតាំងបតមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជានៅឧបទ្រពឧបវ័នអន្តរាយរោគីទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគីទាំងឡាយទាំងពួងនោះសម្បវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអិតោបរង្គធម្មង្ទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រាអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចង្នាវលីព្រឹកនេះគឺជាពិធីបុណ្យតេកេណានុបទានគម្រប់ខួប100ថ្ងៃធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធឧបាសិកាបោសន់ព្រមទាំងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកមុខហើយនោះឯអ្នកផ្ដើមបុណ្យគឺមានអ្នកស្រីប៊ុនថននិងស្វាមីព្រមទាំងបុត្រលោកសុមរាព្រមទាំងកូនចៅអ្នកស្រីប៊ុនថាចនិងស្វាមីព្រមទាំងបុត្រលោកប៊ុនស៊ីណាតនិងភរិយាព្រមទាំងបុត្រ
លោកបិណ្ឌវិននិងភរិយាព្រមទាំងបុត្រអ្នកស្រីបិណ្ឌអេនិងស្វាមីព្រមទាំងបុត្រលោកបិណ្ឌអយនិងភរិយាព្រមទាំងបុត្រអ្នកទាំងអស់គ្នានេះបានរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យតក្កិណានុបត្តិានគម្រប់ខួប100ថ្ងៃនាវេលាព្រឹកនេះកម្មវិធីបុណ្យព្រឹកនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃអាទិត្យ14រោចខែពិសាខឆ្នាំចសម្រតស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី13ខែឧសភាឆ្នាំ2018ចឹងពិធីបុណ្យព្រឹកនេះគឺប្រារព្ធនៅគេហដ្ឋានលោកបិណ្ឌអយដែលស្ថិតនៅភូមិបឹងក្អែកឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងនាវេលាព្រឹកនេះមុននឹងអង្គខ្ញុំព្រះករុណាអាត្មាភាពសម្ដែងនៅព្រះធម៌ជាធម្មទាននោះក៏សំខន្តីអធិស្ឋានអំពីសំណាក់គុណចាស់គ្រប់ព្រះអង្គញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យគ្រប់រូបក៏ដោយជាញាតិញោមឧបាសកឧបាសិកាលោកតាលោកយាយញាតិញោមភ្ញៀវកិត្តិយសគ្រប់គ្នាក្រែងជាអាត្មាសម្ដែងពធទេសនាទៅមានការលុះលើខ្វះខាតដោយបាត់បាតអក្ខរៈវិរុទ្ធជញ្ជជាអ្នកភាសាបាលីសេចក្តីអត្ថាធិប្បាយស្រាយនៅពាក្យសម្ដីត្រង់ចំណុចណាមួយមិនសមរម្យក្តីសូមប្រគល់ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ខន្តីដោយសេចក្តីអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងពធទេសនានាវេលាគ្រានេះផងចឹងដោយក្នុងថ្ងៃនេះញាតិញោមម្ចាស់ដើមបុណ្យគ្រប់រូបបានរួបរួមសាមគ្គីគ្នាចំណាយទ្រព្យសម្បត្តិធនធានរលឹកនឹកឃើញនៃគុណរបស់ឧបាសិកាបោសុនបានប្រារព្ធពិធីបុណ្យតក្កិណានុបត្តិានទើបផលជូនគាត់ហើយបានធ្វើបុណ្យឧទ្ទិសកុសលជូនអ្នកមានគុណចឹងញោមសប្បាយចិត្តទេញោមម្ចាស់ដើមបុណ្យសប្បាយទេសប្បាយសប្បាយដូចខ្សោយមែនហើយញាតិញោមគ្រប់គ្នាហ្នឹងសុខសប្បាយទេសុខសប្បាយអត់តលោកទេសនានេះទេមិនសុខញោមព្រោះទេសនាអត់ចង់ចេញបើផ្ដាសាយប្រមាណថ្ងៃហើយតែម្សិលមិញនោះទៅសំដែងពធក្រែ5នៅខាងលងរមៀតហ្នឹងចិត្ត3ម៉ោងបានចប់ដល់ទេចប់ចុកចកេះជាប់ចកេះងើបអត់ចង់រួចញោមមើលហើយឥឡូវហ្នឹងផ្ដាសាយដូចចាញ់ណាចកូនចៅលោកយាយបោសុនតែមិនអាត្មាណែញោមឲ្យតែមកទេផ្ទះគាត់ហ្នឹងដឹងតែឈឺតែហ្មងកាលទេថ្ងៃស្លាប់អត់អីទេដល់ទេថ្ងៃ7ថ្ងៃលោកអ៊ំអាចារ្យមិនផ្ដាសាយដែរនិយាយអត់ចាញ់ញោមមើល
ដកដង្ហើមតាមមាត់ច្រមុះអានេះវិចិត្ររុនអស់ហើយដល់ឥឡូវផ្ដាសាយទៀតចាញ់រាសីណាកូនចៅលោកយាយសុនផ្ដាសាយហើយដល់ផ្ដាសាយហើយបានអរគុណហើយណាញោមម្ចាស់ដាំបុណ្យបានយកនំបញ្ចុកព្រឹកមិញយកទៅប្រគេនឲ្យឆាន់ឆ្ងាញ់នោះឆ្ងាញ់ត្មងណាញោមមិនឲ្យឆានតែម៉េចបើសំឡោប្រហៅឲ្យឈ្ងុយឈ្ងប់ដាក់សភាកោបន្តិចមើលខ្លាយគីឡូអត់សាច់ដល់ទៅឃើញសើសាច់ត្រីទៀតទីវាត្រូវម៉ោកត្មងដាក់មួយចានកំប៉ុងទៅមានអីក្រដាស់5ឆែតភិចឆ្ងាញ់នោះឆ្ងាញ់ចាំបានថាអរគុណណាញោមម្ចាស់ដើមបុណ្យអត់តមទេអាត្មាលែងតមហ្នឹងញោមលែងតមហ៎ការមុននេះអាពាតជើងចេះឡាងអាស៊ីតឡាងអាស៊ីតចេះតមតមដល់តមខ្វះឈាមដល់ឥឡូវមានអីសាច់គោសាច់មាន់សាច់គោសាច់មាន់លែងអីញោមមើលបានឆ្នាំលោកយាយរឹមនឹងផងប៉ុន្តែអត់មកទេណានៅឯណាបានឆ្នាំប៉ុណ្ណេះហើយលែងភ័យដាក់ឯង2គីឡូដាក់ឯងក៏អស់ដែរបើថ្ងៃមុននេះខឹងផ្ដាសាយអត់ជាញោមភ្លៀងមកមានអីចាប់ផ្ដាមស្រង់ទឹកភ្លៀងទៅត្រូវទឹកភ្លៀងមកមានអីគួរសមដែរហើយមួយណាចាំមកពេលហ្នឹងក្រោវាសត្វតស្លែល្អលោញោមប៉ុន្តែមានចាប់អារម្មណ៍អីឃើញតែយោទឹកឯណោះវាស្ទះសម្រាមខំយកឈើឯណេះយកទៅរុករុកឲ្យវាចេញទៅទឹកវាហូរលឿនដល់មានតែចាប់អារម្មណ៍រឿងកោល្អលឯណារឿងដើរលឿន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 ទៅមានអីញោមល្អលបាក់គូតភិញអាចពោឯណេះសោយមកលឿនអស់លីចឹងបានងាយទេហើយដូចយកមិញនេះចាំផ្ដាសាយផងក្ដៅច្រមុះផងទៀះអន្ទែងសឹងអត់លក់មេឃវាធ្វើຕົកទៅចាំមកភ្លឺនឹងដាច់ញាតិយកមានដាច់ហ្នឹងមិញមានដាច់ហ្នឹងភ្លើងអាម៉ាណែដាច់កដាត្រៀតហ្នឹងក្ដៅក្ដៅសវ៉ាត់យកផ្លាត់ហ្នឹងយកមកបាក់បាក់បាក់រហូតបាក់បាក់តមេឃនឹងវាភ្លៀងដល់ភ្លៀងទៅចាតិចតិចបក់បន្តិចតិចតិចទៅលក់ផ្លឹបបានជ្រុលម៉ោងម៉ោងនេះអត់តាន់ហ្នឹងញោមប្រសងវាជ្រុលម៉ោងដល់តិចតិចបក់លក់ផ្លឹបស្អាប់ប្រលឹមឡើងមើលសពុតងូតនៅចុងជើងហ៎ហើយញោមមើលអេមើលតាក្មេងហើយណាកាលនៅកូននេះនេះតូចតូចកាលបួសប៉ិនប៉ិនវងណាញោមនៅទូចទូចប៉ិនណាឲ្យតសង់លក់ល្អម្ចាព្រលឹមឡើងដឹងអាសពុតងូតចុងជើងដឹងតាខ្លួនអណលកកឥឡូវនេះកលាស់ស្ដោកនៅអញ្ចឹងទៀតដឹងអាម៉េចញោមមើលក៏ដតេញខ្សែក្រវ៉ាត់មួយយកពាក់ខ្សែក្រវ៉ាត់លោកពាក់មិនសូវជាប់ចឹងអរគុណណាញោមម្ចាស់ដើមបនបានប្រគេននំបញ្ចុកឆាន់ឆ្ងាញ់ណាស់សំឡោប្រហើនឹងបើយកសំឡោគរីទៅបើអត់បានឆានទៀតណា
ប៉ុន្តែបានសំឡោប្រហើវាចូលចិត្តដល់អញ្ចឹងទៅដាក់អស់3ចវាយទៅឆ្ងាញ់ដល់ឆ្អែទៅទេសនារឿងខ្ជិលដែរញោមអញ្ចឹងបានព្រះអង្គលោកសំដែងតែឆ្អែតពេកហ្នឹងក៏វាខ្ជិលក្តៅពេកក៏ខ្ជិលត្រជាក់ពេកហ្នឹងក៏ខ្ជិលព្រឹកពេកក៏ខ្ជិលល្ងាចពេកហ្នឹងក៏ខ្ជិលមែនទេញាតិញោមបើប៉ុន្តែឡៅនេះអត់ទេបើអាឡៃតែខ្ជិលញាតិញោមហ្នឹងរកស៊ីមិនតាន់គេទេចឹងបានដំណើរនៃជីវិតក្រុមគ្រួសាររបស់យើងក្នុងម្នាក់ម្នាក់ហ្នឹងគឺប្រឹងណាស់ទាំងប្តីទាំងប្រពន្ធទាំងកូនទាំងចៅប្រឹងដើម្បីអីប្រឹងដើម្បីចិញ្ចឹមកពះប្រឹងដើម្បីចិញ្ចឹមជីវិតចឹងបើយើងមិនប្រឹងយើងមិនព្យាយាមយើងមិនតស៊ូយើងមិនអាចសម្រេចទៅបានទេដូចញោមម្ចាស់ដាំបនថ្ងៃនេះគ្រប់គ្រប់គ្នាដូច្នោះដែរដោយសារតែញោមមាននៅសេចក្តីព្យាយាមប្រកបដោយសន្តាននៃទឹកចិត្តសទ្ធាជ្រះថ្លានិងបញ្ញាបានចំណាយទ្រព្យសម្បត្តិនឹងច្រើនរហូតដល់និមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តសម្ដែងពធទេសនាមានយគូផតឆានព្រឹកមិញនឹងវេចង្ហាន់សម្រាប់ទៅឆានថ្ងៃត្រង់នៅវត្តវិញចឹងបុណ្យកុសលរបស់ញោមថ្ងៃនេះបានច្រើនណាស់ក៏ប៉ុន្តែអានិសង្ឃដែលបានច្រើនជាងគេគឺនៅក្នុងគណៈពេលនេះញោមដឹងទេអានិសង្ឃដែលបានបន់ច្រើនជាងគេក្នុងគណៈពេលនេះដឹងទេបើធម្មទានអ្នកញោមម្ចាស់ដាំបន់ឆ្លាតណាប៉ិនមិញញោមក្រោយៗនោះក៏ឆ្លាតដែរណាញោមយើងអ្នកបឹងក្អែកឆ្លាតឆ្លាតណាស់ប៉ុន្តែឆ្លាតនេះឆ្លាតខាងផ្លិចມັນឆ្លាតខាងចាំនេះឆ្លាតខាងផ្លិចបញ្ញិតញោមណាបើឆ្លាតខាងផ្លិចចឹងវេលាព្រឹកនេះអត់បានសំដែងទេបន្ទៈខេណានុពទានពួរសំដែងញឹកញាប់ហើយណាញាតិញោមបើអញ្ចឹងខ្លាចយកតិចក្នុងពតសុទៅជន់ធေါ်គ្នាព្រោះធ្លាប់សំដែងញឹកញាប់ហើយអញ្ចឹងមិនបានលើកតក្កណានុពទានទៀតទេសំដែងព្រះធម៌វេលាព្រឹកនេះគឺសំដែងចម្ពីបកុល3ពួកដែលគួរគោរពបូជាញោមស្ដាប់ឲ្យតន់សំដែងព្រះធម៌វេលាព្រឹកនេះគឺលើកំពីបកុល3ពួកដែលគួរគោរពបូជាស្ដាប់តន់ទេសំដែងចំពីអីពីអីបកុល3ពួកបើដែលគួរគោរពបូជា
ស្ដាប់ធម៌ដល់ចាំអញ្ចឹងបានគេហៅអ្នកស្ដាំហើយបើថាស្ដាប់ធម៌ចាំដល់អស់អាលិញអាហ្នឹងវិវរហើយបើអញ្ចឹងមកប្រទេសចប់មិនបានទេយើងចាំមួយម៉ាត់ពីរម៉ាត់ឯណាញោមណាលោកទេមកក្រែចាំពី3ម៉ាត់លោកទេមកក្រែចាំពី3ម៉ាត់ចោះតម្រាំមួយឆ្នាំយើងបានស្ដាប់ប្រមាណក្រែអញ្ចឹងចាំបានច្រើនណាជាពិសេសដូចញោមបាសិកាអុកសរឿនណែឥឡូវញោមមើលនោះក៏ចេះច្រើនដែរចេះធរយល់ដឹងច្រើនណាស់អញ្ចឹងឃើញទៅក៏សប្បាយចិត្តជ្រះថ្លាជាមួយញោមចឹងកំឲ្យខាតពេលវេលាយូរចូលបញ្ហាកម្មរបស់យើងអំពីបកុល3ពួកដែលគួបោជាបើគួគោរពបោជាចាស់បកុល3ពួកហ្នឹងបកុលណាទៅណោះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងថាជាបកុលដែលគួគោរពបោជាបកុលទី1ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាសម្ដែងថាវិយវុទ្ធោបកុលដែលចម្រើនដោយវ័យញោមាទី1វយវុទ្ធោបកុលដែលចម្រើនដោយវ័យទី2ជាតិវុទ្ធោបកុលដែលជាអ្នកចម្រើនដោយជាតិបើជាតិវុទ្ធោបកុលដែលជាអ្នកចម្រើនដោយជាតិទី3គុណវុទ្ធោបកុលដែលចម្រើនដោយគុណធម៌ឥឡូវនេះលើកមេត្តាទី1អត្ថាធិប្បាយជូនញោមស្ដាប់សិនឲ្យបានយល់អំពីវយវុទ្ធោបកុលដែលចម្រើនដោយវ័យបានដល់បកុលដែលមានវ័យចាស់ជរាឬក៏បកុលចាស់ព្រឹទ្ធាចារ្យឥឡូវបកុលណាដែលមានវ័យចាស់ជរាញោមញោមស្គាល់ទេស្គាល់ទេបកុលដែលមានចាស់ជរាវ័យជរាស្គាល់ហេចាញ់ញោមរាគាត់ស្គាល់បញ្ញោមអត់ស្គាល់ចាញ់គាត់ឃើញហេតែបានដាក់ញោមអាត្មាមួយទៀតត្រូវគ្នាបើញោមញោមសោយវ័យចាស់ចរាហេវ័យចាស់ចរាបើឃើញទេ81ហ្នឹងឥឡូវបិញយកចាស់ដូចអាត្មានេះចាស់ជរាហ៎អត់ជរាទេជរាអើយពុទ្ធទេសនាតាំងញោមឯងមិនទាន់កើតហ្មងឥឡូវញោមតែ81ហ្នឹងតែអាត្មាទេសនាតាំងញោមឯងនៅក្នុងផ្ទៃឯណោះចឹងមនុស្សឬក៏ហៅថាបកុលដែលមានវ័យចាស់ជរាចាស់ព្រឹទ្ធាចារ្យឬក៏តកោរៀមច្បងបានដល់លោកយាយលោកតានឹងឯង
ដែលមានវ័យចាស់ជរាជាចាស់ព្រឹទ្ធាចារ្យដែលយើងគួរណាគោរពបដិបត្តិបូជាបណ្ឌធម៌នេះមិនសមនឹងសម្ដែងជូនលោកយាយលោកតាស្ដាប់ទេមែនទេសមតែសម្ដែងជូនកូនជូនចៅយើងនឹងឲ្យគេស្ដាប់ឲ្យគេយល់ដើម្បីឲ្យជ្រាបច្បាស់អំពីគុណតម្លៃបើគោលដែលមានវ័យចាស់ជរាព្រោះហេតុអីកូនចៅយើងឥឡូវនេះគេមិនសូវយកចិត្តទុកដាក់មានអបច្ចាយនៈគឺការគោរពចំពោះបុគ្គលដែលមានវ័យចាស់ជរាដោយលោកតាលោកយាយអីហ្នឹងអត់ទេញោមជឿហ៎ញោមជឿហ៎មានច្រើនណាកូនចៅយើងហ្នឹងញោមមើលតែមកក្រុមកូនចាញោមមិញដឹងណាបាញ់ទីចោះប៉ុន្តែទៅអស់បាត់លោកតាលោកយាយនៅអង្គុយស្ដាប់ពធលន់ឯយ៉ាងនេះនៅតែអង្គុយជុំគ្នាសើចសប្បាយក្អាក់ក្អាយញោមឃើញទេនឹងខ្វះនៅអបច្ចាយនៈហ្នឹងគឺការគោរពទីមួយការគោរពចំពោះព្រះសង្ឃវាខុសមួយបានប្រសងនៅឯមុខឲ្យចងោចងោទី2ហើយសយអ្នកអង្គុយនេះមានតាមានយាយមានឪពុកម្ដាយរបស់យើងទៀតមែនទេទី3អ្នកអង្គុយស្ដាប់ពធហ្នឹងសិតតែចាស់ចាស់ញោមហ៎ប៉ុន្តែឡៅនេះងាយទេញោមឯកាលណាបើយើងទេឲ្យថាឲ្យគេវិចំចំពេកគេខឹងយើងហើយខ្លះគេមិនខឹងចំមុខឲ្យយើងឃើញប៉ុន្តែគេនិយាយដើមក្រោយខ្នងប៉ុន្តែនិយាយអីនិយាយទៅកុំឲ្យនិយាយលឺណាញោមណានិយាយឲ្យលឺដាក់វិញហើយមើលមាត់លោកនេះទៅតែបជ្រុយនៅក្រោមណាជីចាញ់គេហែកមាត់ចោលណាញោមណាបើប៉ុន្តែសំដែងថ្ងៃនេះសរបញ្ជាក់ឲ្យឃើញថាចង់ឲ្យកូនចៅរបស់ញោមនឹងគេមាននៅអបច្ចាយនៈគឺការគោរពចំពោះចាស់ព្រឹទ្ធាចារ្យលោកតាលោកយាយដែលនៅភូមិច្បងជាមួយយើងក៏ដែរនៅក្នុងប្រទេសកម្ពុជាជាមួយគ្នានឹងក៏ដែរឲ្យតែមានវ័យបងវ័យចាស់ជរាជាងយើងយើងត្រូវតែគោរពបូជាប៉ុន្តែកូនចៅខ្លះត្រឹមតែគ្រូមិនគ្រប់ផងញោមញោមជឿឯងពេលខ្លះគ្រូបរៀនបញ្យលល្មមចង់រកវាយគ្រូវិញហើយខ្លះទៀតអត់ទេកន្លែងសាលារៀនកន្លែងអប់រំមិនអប់រំកូនឲ្យល្អអប់រំសិស្សឲ្យល្អបែរទៅជាក្នុងថ្នាក់រៀនសត្វតកប៉ុងវិយាឯញោមឃើញទេបាត់អស់វប្បធម៌ខ្មែរអរិយធម៌ខ្មែរឯញោមជឿតែឆ្ងល់មិនលោកដឹងម៉េចអមិនលោកមិនដឹងមកលោកបើកអា Facebook អត់ថ្ងៃនោះមិនដឹងណាញោមណោះមិនញោមណោះមកលោកបើក Facebook មើលរាល់ថ្ងៃលោកមិនឃើញ
កំប៉ងវិជានឹងនៅក្នុងថ្នាក់រៀននឹងសិស្សសាលានឹងញោមជួងការទៅម៉ោងរៀនមើលតែគ្រូមិនទាន់មកក្នុងថ្នាក់រៀននឹងសិស្សថាទូសាប់អាសេលហ្វីអីចឹងទៅអញញឹមស្ញាញ់អីចឹងទៅអស់ពីអញ្ចឹងទៅគេចាប់ដើមអា লাই វីដេអូនឹងអូសិតអញ្ចេះសិតអញ្ចោះអាអ្នកខមមិនចូលមកសិតអូនស្អាតណាបងនឹកអូនណាអូននៅឯណានឹងសំឡេងព្រោះហាប៉ុន្តែមុខមើលមិនយល់ទេមុខមើលកញ្ចប់មុខបើអ្នកខមមិនសើតសើស្អាតដែរញោមស្អាតប្រហែលលោកទេសនេះទៅវាសមបន្តិចណោះញោមណាមែនទេប្រហែលលោកទេសនឹងទៅវាសមបន្តិចចឹងកន្លែងអប់រំវាទៅជាកន្លែងដែលមិនសមគួរទៅហើយញោមគិតមើលចឹងបានញោមខ្លះចេះតែឆ្ងល់កូនអញឥឡូវអត់ទៅរៀនមកវិញដឹងតែខូចតែហ្មងចេះខូចចេះខលហើយញោមខ្លះចេះសង្ឃឹមទុកអាកូនចៅអញដឹងតែទៅរៀនតែចេះហើយហើយឯងឯណេះពីអ្នកតាឯងនិយាយខំប្រឹងឲ្យតែតបតត្រុកប្តីធ្វើសំណង់ប្រពន្ធធ្វើរោងចក្រពេលខ្លះម៉ោង4ចេញទេចេញម៉ោង6ពេលខ្លះចេញម៉ោង7ម៉ោង8យប់មើលតការងារគេប្រញាប់កណាត់គេប្រញាប់ឯងណាថែមុខមយលទូលភ្លឺក៏មានដែរមែនទេថែម៉ោងមយប់ទូលភ្លឺក៏មានប្តីដូចគ្នាពេលខ្លះធ្វើការសំណង់ទាំងភ្លៀងធ្វើការសំណង់ទាំងក្តៅឯណាពេលខ្លះត្រូវចេញម៉ោង5ម៉ោង6ម៉ោង7មើលតែកវ៉ាមិនតាន់អស់ប្រហើយនៅកវ៉ាសិនបានឈប់បានលុយមកពីអ្នកប្តីប្រពន្ធយកមកធ្វើអីយកមកចិញ្ចឹមកូនអីកូននឹងបានសិក្សារៀនសូត្រកូនខ្វះសភៅទិញសភៅឲ្យកូនខ្វះបិចទិញបិចឲ្យកូនខ្វះលុយឲ្យលុយកូនរៀនពេលខ្លះកូនត្រូវការរៀនគួរឯងណាឲ្យលុយកូនរៀនគួរទៀតមែនទេមើលតើកូននឹងសាលាវានៅឆ្ងាយប្របាក់ពេកខំប្រឹងអាយកស្រែណាទៅដាក់ប្លង់ខ្ចីអង្គការ AC C ដល់ខ្ទេចដើម្បីបានលុយមកយកទិញម៉ូតូឲ្យកូនព្រោះអាណិតកូននេះទៅរៀនណាមែនទេដល់ឲ្យកូនទៅបានម៉ូតូកូនជិះទៅអាម៉ូតូផោះអាខំប្រឹងលុយរៀនបងប្រចាំថ្ងៃអាទៅថ្ងៃរាល់ថ្ងៃទៀតអាបងរៀនគួរផងកោឲ្យសង្ឃឹមមកញឹមទុកកូនឯងនៅប៉ាកែហើយប៉ុណ្ណេះហើយតាមពិតអីណោក្បែរចេតិយវត្តលោកក៏ចុះទឹកវត្តកោះខ្នៅអីណោមែនទេមែនអាម៉េចបើលោកមើលឃើញមកលោកថាហើយបញ្ញោមខ្លះមើលតាម Facebook 6 7 10 5 10តំរៀនថ្នាក់អនុវិទ្យាល័យតដាលេសាកញ្ចោះទឹកអីតលេវទីអីផឹកស៊ីប៉ះបិញ Facebook ហ្នឹងឯងញោមមើលកូនចៅយើងក្មេងៗហ្នឹងណាប៉ណ្ណាមែនញោមអ្នកបង្ខែកនេះកុំធ្វើមុខជូដឹងញោមណាស្រុកណាកូនចៅយើងណាទេញោមណាថាចៅមុខជូឯងតិចលោកថាចៅអញប៉ុន្តែមានមែនយកទៅណាញោមណាប៉ុន្តែមានមិនមានយើងយកមកដាក់ទុកក្នុង
ចិត្តរបស់យើងធ្វើអីក៏វត្តចោលទៅប៉ណ្ណាបជាបើម៉ែអើមិនដឹងបើម៉ែអើនៅផ្ទះហ្នឹងហើយពេលខ្លះទៅធ្វើការត្រុកត្រុកខ្ញុំគេអានោះឲ្យលុយកូនតារៀនសង្ឃឹមហើយកូនអញបកកាយអាដល់មើលតដល់ខែដល់ឆ្នាំប្រឡងឆមវាជាប់លេខ30លេខ40បកកាយកូនអញណោះបានលេខច្រើនមែនលេខ1បន្តិច1ហ្នឹង40 30បានច្រើនត្រង់កន្លែងនេះមួយហើយដែលធ្វើឲ្យកូនចៅបាត់នៅអបជាយនៈគឺការគោរពចំពោះចាស់ព្រឹទ្ធាចារ្យលោកតាលោកយាយឯញោមយើងធ្វើជាសសរទ្រូងឬក៏យើងធ្វើជាគ្រូអ្នកគ្រូសំខាន់ណាស់គឺការអប់រំចំពោះកូនបោះយើងកូនសោះក៏ជាគូនិងគ្រូដែរអញ្ចឹងពាក្យតាកូនសោះក៏ប្រៀបដូចជាកូនបោះគាត់ដែរមែនទេកូនមានប្រមាណយ៉ាងញោមមានប្រមាណយ៉ាងបើមាន3យ៉ាងតើបែងចែកមកទៀតមានអីខ្លះឪពុកម្ដាយនិងកូនស្មើគ្នាទេស្មើគ្នាក៏ជាកូនឲ្យឈ្មោះតកូនអញ្ចឹងកូនសោះនេះកូនទេកូនដែរពួកកូនសោះពាក្យថាកូនសោះអញ្ចឹងកូនសោះនេះក៏ប្រៀបដូចជាកូនរបស់គ្រូនឹងដែរចាំបើកន្លែងអប់រំខ្លះមានឯណាប៉ុន្តែទេសនាអញ្ចឹងអ្នកស្ដាប់លឺមិនស្រួលជេរទៀតជាពិសេសគ្រូគ្រូហ្នឹងបន្តានបន្តិចចុះពេលខ្លះអាចហ៊ានថាឲ្យកូនសិស្សបើកូនសិស្សអានេះសិស្សយកចិត្តគ្រូមើលថ្ងៃណាថ្ងៃសៅរ៍ហីទី8ហីខែ8ឆ្នាំ2018ហ៎ចាប់ផ្ដើមទៅទិញนมนมខេកគេហ៎ញោមអានំខេកគេដាក់ឈ្មោះមើលដល់លោកគ្រូអីលោកគ្រូញុចដាក់ក្រតិចោះមកឈ្មោះព្រោះពេកដល់ញោមដាក់តសេឈ្មោះលោកគ្រូញុចចឹងមកអូមើលតលោកគ្រូចូលក្នុងថ្នាក់ផ្លុកបើកអានំមក Happy birthday to you ដាក់គ្រូអាគ្រូណាគ្រាន់តែឃើញតែញឹមខ្ជិបហើយលោកគ្រូលោកគ្រូបួងសួងសិនលោកគ្រូអាចចាំផ្លុំលោកគ្រូណាអានេះញ៉ាំខ្ជិបបួងសួងហើយបួងសួងមិនតែបួងសួងឲ្យកូនសិស្សឯងនេះរៀនចេះហើយណាចេះមិនចេះរឿងកូនសិស្សឯងបួងសួងប្រពន្ធកូនគាត់មានអីផ្លំផែតឲ្យញ៉ាំខ្ជិបដាក់សាសនឹងទៅដល់មើលតសាសធ្វើអីខុសអមិនហ៊ានថាឲ្យសិស្សមែនទេញាតិញោមពេលខ្លះដល់ម៉ោងរៀនសិស្សមានទៅរៀនអីកិច្ចបាត់កិច្ចបាត់តែខាងយើងក៏មានដែរប៉ុន្តែនិយាយចំហ៎ការមុនអាត្មាទេសនាពីណាទេម៉ោងយប់6ជាងយប់ម៉ោងរៀនគួរអត់ចូលរៀនគួរទេនៅសាលាភេសឡាគឺជីពហុសទៅខាងនោះបើទៅយើងហោះកំពង់កៅទៅទៀតឃើញជិះទៅបើផ្លូវអាត្មាជិះចូលវត្តនោះឃើញជីពហុសទៅនោះតែមិនដឹងកូនញោមណាទេម៉ែមិនសូវស្គាល់ទេព្រោះមិនសូវចាប់អារម្មណ៍ញោមក៏ចាប់អារម្មណ៍បានតែយាយៗចាប់អារម្មណ៍កំមុំកំមុំបានតែឆាន់
អតការទូសាបនឹងយាយយាយណែបានបានមាត់ដុតឆាន់ណាញោមណោបានបាននំបច្ចកសម្លបហាឆាន់ទៀតចឹងយើងត្រូវតែមានការអប់រំដូចថ្ងៃនេះសូមផ្ដាំដែរកូនចៅប្រុសស្រីទាំងឡាយយើងត្រូវតែយកចិត្តទុកដាក់ដែលកើតមកជាពូជពងសាវតាខ្មែរដូចគ្នាអាត្មាក៏ដោយបកណ្ណាប្រគំចាស់គ្រប់ព្រះអង្គនេះក៏ដោយលោកតាលោកយាយគ្រប់គ្នាក៏ដោយយុវជនយុវតីយុវនារីកលាស់កលាស់កមុំកមុំអ្នកមេម៉ាយក៏ដោយនិញោមណោទោះបីជាយើងកើតមកត្រកូលខុសគ្នាប៉ុន្តែជាពូជពងសាវតាខ្មែរដូចគ្នាអ្នកញោមជាពូជពងសាវតាខ្មែរដូចគ្នាចឹងយើងត្រូវតែចេះស្រឡាញ់គ្នាត្រូវតែចេះរួបរួមសាមគ្គីគ្នាត្រូវតែមានការគោរពរវាងគ្នាទៅវិញទៅមកជាពិសេសលោកតាលោកយាយរបស់យើងណាតើធ្ងន់អីគ្រាន់តែលើកដៃសំពះតើធ្ងន់អីគ្រាន់តែអោនកាយវិចារចិត្តគោរពចំពោះគាត់ដើម្បីប្រព្រឹត្តទៅសេចក្តីល្អបុណ្យកុសលសោះហ្នឹងណោះញោមណោះបានអីជួបលោកយាយជួបលោកតាដែលមានចាស់ជរាដូចញោមអញ្ចឹងមើលតើជួបគាត់ជីកដើរទៅណាណោះគាត់ជីកទៅណាណោះយើងជាក្មេងជាចៅឯណែបានឲ្យអោនលំទូនគ្រប់បន្តិចទៅបានឲ្យជួបចាស់ដោះមួកទៅណោះញោមណោះក៏មកពេលខ្លះមានតែពាក់ឌឺឲ្យទៀតអាពេលខ្លះបើកម៉ូតូច្រែសឹងអាបុកឯងងាប់ទៀតចំមកឯងអានេះចាស់ចាស់ពីអ្នកតានិយាយជិះក៏អធិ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 អានោះវាខឹងតាមមិនស្រួលបើកមកចិត្តគៀឯងវារោលងោងដាក់ឯងទៀតណោះញោមណោះបើអញោមមើលការគោរពចំពោះចាស់ព្រឹទ្ធាចារ្យវាបាត់បង់ទៅហើយវប្បធម៌ខ្មែរត្រង់នឹងវាចង់បាត់បង់ហេរ៉ូសេចក្តីសុខបានមកពីណាបើយើងគ្រប់គ្នាយកតែសេចក្តីប្រមាថដាក់ក្នុងខ្លួននេះញោមមិនគោរពចាស់ព្រឹទ្ធាចារ្យមានសេចក្តីប្រមាថទេសេចក្តីប្រមាថព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងឲ្យតាញោមជាមួយនឹងអាយុវឌ្ឍនៈកុមារនោះបើចង់ឲ្យបានអាយុវែងដល់យើងគោរពចំពោះបុគ្គលដែលជាអ្នកមានគុណធម៌សីលធម៌និងចាស់ព្រឹទ្ធាចារ្យអភិវាទនសិលិសនិចังវុធិបច្ចនាចាត់តារធម្មវត្តន្តអាយុវណ្ណសុខังពលៀងតន់តន់អត់ហ៎តន់ទេអីបកាយមកគាត់ចេះបន្តហ្នឹងណាព្រះអង្គសម្ដែងជាមួយអាយុវឌ្ឍនៈកុមារខ្ញុំឃើញឯងការគោរពចំពោះបកគោដែលជាអ្នកមានគុណធម៌មានសីលធម៌និងចាស់ព្រឹទ្ធាចារ្យនេះលោកតាលោកយាយគ្រប់គ្នាហ្នឹងក៏ប្រព្រឹត្តទៅជាបុណ្យកុសលក៏ជាហេតុដាំពូជឲ្យបាននូវសេចក្តីសុខអាយុវែងមួយចឹងបានឥឡូវខ្ញុំឃើញណាសបោតើរឿងក្មេងហ្នឹងវាងំតាំងបចាស់ងាយឯងចាស់បើថាស្លាប់ស្លាប់ដោយជរាបើថាស្លាប់ស្លាប់ដោយសារជំងឺហើយចាស់បើក្មេងយើងស្លាប់ដោយសារអីភាកច្រានម៉ាំងប្រោកងាប់
ដូចខ្ញុំនិយាយថាអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍មិនត្រូវម៉ូតូរោចោះរងើងោងាប់អាងោងវាងាប់តកងតើកប់ហ្គែខ្ញុំចាំស្ដាប់សម្លេងមិនងោងាប់ណ៎ញោមនិយាយទៀតណាលោកប្រែងងាន់ងោនឹងងាប់ទៀតណាហើយតែចាំមិនប្របាទៀតថ្ងៃមុនស្អីម៉ូតូមិនល្មោទៀតញោមឃើញហើយហើយវាចាំមិនសិតតែក្មេងអស់មុខអស់មាត់អស់ដៃអស់ជើងដោយសារអីដោយសារតែយើងមានសក្តីប្រមាទយើងខ្វះនៅការគោរពនឹងហើយបើយើងចេះគោរពដូចគ្នាទៅរឿងអីចេះមានគ្រោះថ្នាក់រឿងអីចេះឆ្លោះពវាតោះតែងគ្នារឿងអីយើងឃើញមុខញញឹមដាក់គ្នាម្បានញោមណោះប៉ុន្តែណាតើយើងវាប្រកាន់អាស្មិមិនះមានតែអញវាខ្លាំងជាងអញប្រកែកាប់អញប្រកែចាក់នៅភូមិនេះមានតែអញខ្លាំងជាងគេមានអ្នកខ្លាំងជាងអញទេអញមានជាងគេអញវាមានខ្នងក្រាស់ជាងគេសាប់កាយ5មកយេច្រើនតិចចុះមកញោមណោះដល់អញ្ចឹងប្រមាទដល់ប្រមាទញោមឃើញម៉ូតូបើក៏មិនខ្លាចឡានបើក៏មិនខ្លាចចង់បញ្ចប់អីងប់ហើយដល់ងប់ចាំប្រងអាចារ្យអត់ទៅទៀតដល់ដឹកគុណទៅទេទៀតដល់ហើយប៉ុនខ្មោចដល់រសោប៉ុនខ្មោចអត់ចង់ទេញោមនិយាយត្រង់អស់លុយនិយាយឲ្យចំចំមែនទេកុំយល់ច្រឡំវាសង្វេកតាមប៉ិតទៅសង្វេកញោមវាស្លាប់នៅក្មេងក្មេងអាត្មាក៏វាក្មេងដល់ឃើញស្លាប់អាយុ20ជាង10ជាង3ជាងសង្វេកកើតមក30ឆ្នាំមិនទាន់បានធ្វើល្អវាស្លាប់ទៅវាស្ដាយញោមស្ដាយហ៎ស្ដាយជីវិតណាស់ដោយលោកតាលោកយាយញាតិញោមគ្រប់គ្នាអត់ទេអត់ស្ដាយជីវិតអត់ស្ដាយទេហេតុអីញោមគ្រប់គ្នាទៀនញោមបានធ្វើញោមបានបំពេញនៅសេចក្ដីល្អគឺបុណ្យកុសលញោមបានដាំពូជកុសលជាថ្នាក់សិលគ្រប់គ្នានេះសិល5សិល8ញោមបានដាំកុសលជាថ្នាក់ភាវនាញោមឃើញហ៎អញ្ចឹងញោមស្លាប់ក៏មានតម្លៃដែរណាញោមណោះយើងស្លាប់ក៏មានបុណ្យនេះទៅកំដរយើងដែរអញ្ចឹងបានថាជីវិតរបស់ញោមមានន័យណាស់ស្លាប់ទៅណាណាត់អ្នកដែលមិនបានធ្វើបន់អ្នកដែលមិនបានធ្វើទៀនមិនទាន់បានមានសល់ក្នុងខ្លួនផងស្លាប់ទៅបាត់ញោមឃើញទេអញ្ចឹងបានថាធ្វើបន់ធ្វើឲ្យហើយបើធ្វើបន់ធ្វើឲ្យហើយកុំចាំដល់ចាស់ចាំតែធ្វើបន់កុំចាំដល់ចាស់ចាំរសាសល់ព្រោះសក្តិស្លាប់នេះអត់ចាំយើងទេវ័យទាំង3បាត់ធម្មអវ័យមច្ឆមអវ័យបច្ឆមអវ័យវ័យក្មេងវ័យកណ្ដាលវ័យចាស់ត្រូវតែស្លាប់ទាំង3វ័យមានវ័យណាមួយអាចគេចផុតទេអត់ទេស្លាប់ដូចគ្នា
ចឹងមុនពេលដែលយើងស្លាប់ខំប្រឹងចម្រើនដោយសេចក្តីល្អនឹងអស់ហើយបើរស់បានត្រឹមតែមួយថ្ងៃប៉ុន្តែឲ្យតែយើងបានធ្វើនៅសេចក្តីល្អស្លាប់ទៅជីវិតមានន័យឯមានន័យណាស់រស់បានដល់120ឆ្នាំសេចក្តីល្អមិនទាន់បានធ្វើផងតាគុណឪពុកម្ដាយមិនទាន់បានតបគុណគាត់ផងល្អឯល្អឯល្អបន្តិចទៅអត់ទេណាយាយណាអត់ល្អទេចឹងយើងខំធ្វើឲ្យហើយកុំចាំដល់ចាស់ប្រយ័ត្នហួសពេលដល់ឥឡូវឧទាហរណ៍ដូចញោមចាំចាស់ចាំធ្វើសក្តីល្អចាំធ្វើការងារនេះចាំធ្វើការងារនោះឥឡូវញោមវ័យ70ញោម80ញោមអាចធ្វើឲ្យបានខ្លះឥឡូវនេះបានធ្វើអីខ្លះបើបានតបសម្រាប់មួយខ្ញុំឃើញហើយពេលខ្លះឥឡូវខ្ញុំទៅធ្វើការរោងចក្របានទេអត់ទេបាច់ចាំមកធ្វើទេឧទាហរណ៍ខ្ញុំទៅធ្វើតែរោងចក្រគេតឹមបើគ្រាន់តែគេឃើញមុខ5ភ្លីហ្នឹងគេលែងយកហើយយាយអើយយាយទៅទៅយាយទៅមករោងចក្រឯទៀតយាយហួសដេឡេហើយញោមទៅធ្វើការសំណងញោមតាខ្ញុំមិនបាច់ដល់មេជាងទេត្រឹមតែកូនជាងមួយថ្ងៃឲ្យតែ2មិនក៏ខ្ញុំធ្វើដែរគេយកហេដល់ UBC មីឡើងថ្លៃហ៎អីប៉ះឥឡូវមីឡើងថ្លៃហើយកាលមុន400ឥឡូវឡើង5 6 700ហ៎ក៏គេមិនយកផងញោមឃើញហួសពេលទេហួសពេលកូនចៅញោមដូចគ្នាបើចាំចាស់ចាំតែធ្វើបន់តែធ្វើទៀនតើសមាទានសិលស្រាប់តែស្លាប់ដាក់ខ្យល់ម៉ាត់អីទៅពេលខ្លះបើកម៉ូតូដូចញោមនិយាយមិនអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍ងាប់បាត់ញោមឃើញហ៎ស្ដាយហ៎ស្ដាយណាស់មិនតន់បានធ្វើល្អអញ្ចឹងគាត់បាត់នៅចំណុចទី1ហ្នឹងញោមគឺវយៈវុទ្ធោយកសក្តិប្រមាណនេះដាក់ក្នុងខ្លួនព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ៎ញោមសម្បាទេថាអបមាទោចូលញ៉ាំងសេចក្តីមិនប្រមាទនេះឲ្យបានសម្រេចកុំរស់នៅក្នុងសេចក្តីប្រមាទហ្នឹងញោមឯងអញ្ចឹងបានកូនចៅយើងគ្រប់គ្នាវាច្រើនតែប្រមាទហ្នឹងហើយរកអាយុវែងឯណាតាមតាម៉ែអើខ្លួនឯងមិនគ្រប់ត្រឹមតែចាស់ប្រតិចារលោកតាលោកយាយជួបមិនគ្រប់មិនដោះមួមិនអោលំទូនមិនជំរាបសួរផងហ្នឹងប៉ះដូចញោមសម័យមុនអត់ទេជួបគ្នាចាប់ដើមហ៎ទៅសើចសុខសប្បាយណាសើចអញ្ចឹងឯងនៅក្មេងៗកៅគ្នាអញ្ចឹងញោមហ៎មិនមែនទេកូនយើងឥឡូវទេមែនទេកូនយើងឥឡូវជួបគ្នាមើលតែអាយុវ័យស្មើគ្នាអឺមីញ៉ាឯងមកពីណាថ្ងៃញ៉ហ៎ថ្ងៃនិយាយអាក្រក់ហ៎ហើយបើប្រោះប្រោះវាអាចជួបគ្នាអើអាហាឯងមកពីណាឯងហ៎ឯងហ៎សំដីជះមកតាំងកថាវាបាត់អាការគ្រប់គ្នាបាត់អីនោះមនុស្សដូចគ្នាញោមឃើញហ៎វាទៅជាហាវាទៅជាជេរប្រមាថមើលគ្នាងាយគ្នាដូចជាសត្វដេរិឆាន
តើបើញោមចាស់ចាស់សម័យមុនអាត្មាជឿអត់ទេគ្រប់គ្នាណាជួបគ្នាហ្នឹងមើលអ្វីសប្បាយគ្នាអឺអត់ទេអត់ឯទៅណាណាអត់អត់សុខសប្បាយទេមិនអញ្ចឹងអ៊ំហ៎បើមិនហៅអញ្ចឹងចង់ហៅម៉ៃស្មារទេមែនទេកុំច្រឡំមើលបើយកប្រៀបធៀបបើគិតនេះលោកនេះហៅអីស្មារវិញហៅឲ្យអត់អត់ទេបើចឹងអត់ទេអីមកចំណុចដល់ម៉ោងបាត់ហ៎តាមទី1ទុកពីជាពាក់ចាំល្ងាចហ៎ព្រោះល្ងាចទេខែ2មួយលោកគ្រូវត្តកោសក្រមហ៎បើអញ្ចឹងយើងត្រូវតែមាននៅអបជាយនៈគឺការគោរពចំពោះចាស់ព្រឹទ្ធាចារ្យលោកតាលោកយាយដើម្បីប្រព្រឹត្តទៅជាបុណ្យកុសលក៏ជាហេតុនាំឲ្យយើងបានចម្រើននៅវ័យមួយដែរណាញោមណាអញ្ចឹងយើងយកមេត្តាទី1ដាក់នៅក្នុងសន្តាននៃចិត្តយកទៅអប់រំកូនចៅយើងគ្រប់គ្នាសូមអនុមោទនាចំណាយតែមេត្តាទី2ជាតិវុទ្ធោបើគោលដែរចម្រើនដោយជាតិញោមយល់ទេបើគោលចម្រើនដោយជាតិបានដល់បុគ្គលដែលមាននៅជាតិដ៏ខ្ពង់ខ្ពស់ដោយបុគ្គលណាខ្លះព្រះជាស្ដេចផែនដីបុគ្គលខ្ពង់ខ្ពស់ហ៎ខ្ពង់ខ្ពស់បើយើងនិយាយពីសម័យពុទ្ធកាលមានខត្តយតកោលឬក៏ព្រាហ្មណតកោលជាដើមមែនទេប៉ុន្តែបើយើងនិយាយសម័យបច្ចុប្បន្នសពថ្ងៃចុះតែយើងឃើញច្បាស់នឹងភ្នែកដូចជាព្រះជាស្ដេចផែនដីព្រះមហាក្សត្រីអត់ដូចជាតណៈតណៈមកកងក្រមមកមានអាយដាមជំទាវអុកញ៉ាអុកញ៉ាច់អីចឹងទៅដល់ញោមណាប៉ិនមែនអុកញ៉ាច់ទេណាអុកញ៉ាប៉ិនតែមុខញោមសោះអុកញ៉ាច់ទេនេះមុខនេះសោះមុខញ៉ាច់ទេញ៉ាច់ចឹងខាងអីញ៉ាច់ខាងជេរចៅខាងជេរកូនចឹងជាបើគោដែលយើងគួរគោរពបោជាឲ្យតម្លៃដូចគ្នាញោមពិចារណាមកវិញឥឡូវលើកត្រឹមតែព្រះមហាក្សត្រមួយព្រះអង្គចាស់ដែលមានតកូលឋានៈខ្ពង់ខ្ពស់ដែលជាបិតាជាតិដែលយើងគួរគោរពបដិបត្តិបោជាឲ្យណែសំឲ្យតម្លៃហ៎ឲ្យគោរពហ៎គួរគោរពគួរបោជាប៉ុន្តែឡៅនេះអត់ទេអាត្មាឃើញ Facebook មានច្រើនណាស់អមចាច្រើនណាស់កាត់តរូបព្រះអង្គជេរព្រះអង្គកាត់តស្រីក្មេងអីឯណានៅពេលលើព្រះអង្គព្រះមហាក្សត្រយើងសពថ្ងៃហ៎ញោមជេរប្រមាថមើងងាយស្ដាច់ផែនដីយើងញោមស្អប់បកលណាមិនពេញចិត្តបកលណាហ្នឹងជារឿងបោះបកលមែនទេលោកអមចាកំរៀលដាលដល់ណ៎នេះកំរៀលដាលដល់ណ៎នោះនិយាយអញ្ចឹងសំដែងអញ្ចឹងមិនចូលរឿងនយោបាយអត់ទេប៉ុន្តែបច្ចៈប្រាប់ញាតញោមប្រទេសថៃគេគោរពស្ដាច់គេលុយដែលមានរូបស្ដាច់ធ្វើដាក់កប៉ៅខាងក្រៅគេមកឲ្យដាក់ដាក់គុកត្រ
ឹមតែឃើញលុយធ្លាក់មានរូបស្ដាយផែនដីគេសម្បត្តិរើសយកមកហើយចាំបើយើងមានឯអត់ទេអត់ទេចឹងគេឲ្យតម្លៃណាស់គេគោរពណាស់ស្ដាច់គេប៉ុន្តែបើយើងអត់បើជាកាត់តរូបភាពទៅជេរប្រមាថមើលងាយឲ្យញោមឲ្យញោមចោះព្រះអង្គទៅធ្វើអីយើងយើងស្អាតប៉ុណ្ណាជារឿងបោះបកុលទេតាគេថាត្រៃមកត្រោស្អុយមួយស្អុយទាំងអស់មែនទេញាតិញោមហើយចោះបើយើងដោះអាស្អុយនឹងមួយចេញចោះអាប្រមាណទៀតស្អុយទេលែងស្អុយហ៎ចឹងញោមពិចារណាត្រង់នេះមិនត្រីមកត្រោស្អុយតែមួយស្អុយទាំងអស់ទេស្អុយមួយដល់មួយនឹងចោលទៅអាប្រមាណទៀតយើងមិនអាចឆ្លងកើតយកមហូបកើតស្អុយ2ដល់2ចាញ់ស្អុយ3ដល់3ចាញ់មែនទេចឹងយើងស្អប់ណាជារឿងរបស់យើងកុំរៀដាដល់បកុលផ្សេងរឿងប្រសងក៏ដោយមិនសិនអញ្ញិតញោមនឹងស្រឡាញ់លោកគ្រូអង្គទេអាត្មាក៏ដោយមិនញិតញោមសិនស្រឡាញ់អាត្មាគ្រប់គ្នាទេមែនទេមើលមានណាញោមណាអត់ស្រឡាញ់មើលលើកដៃមួយមើលអត់ហ៊ានលើកទេមើលញោមណាស្រឡាញ់ខ្លះមើលលើកដៃមួយមើលអូយស្រឡាញ់ច្រើនណាស់ណោះសាធុប៉ុន្តែកុំស្រឡាញ់យកធ្វើប្តីអើកុំស្រឡាញ់ធ្វើកូនប្រសាតែនិយាយឲ្យហើយណាញោមណាបានអាត្មាធ្វើកូនប្រសានេះសួយមកជីវិតអោះអត់ជាអីទេអត់ជាអីទេខ្ញុំនិយាយឲ្យត្រង់អញ្ចឹងអូថ្ងៃនេះតាអូនឲ្យបងបងឲ្យអូនចេះហៅផងចឹងបានក្មេងៗបងប្អូនស្រីស្រីសិស្សសាលាខ្លះគាត់ថាតាមលោកគ្រូសំដីអាក្រក់តែអាចធ្វើម៉េចបើគ្នាចេះនិយាយឲ្យអញ្ចឹងឯខ្លាចកលោះហៅអូនបងខ្លាចលោផ្អែមពេកទៅអាបេះដូងនេះវាចាក់ស្រេះបួសលេងបានយូរឯទៅចាំបានវិលហៀនហាវនឹងផ្អែមហ្នឹងណាញោមចឹងអត់ទេណាញោមណានេះត្រាំតែលើកឋានៈអភិជនជូនដែលល្អក្រៃលែងប្របីសម្រាប់យើងគោរពបដិបត្តិបោជាអត់ទេណាញោមណាស្ដាច់ផែនដីក្នុងមួយអង្គញោមសិក្សាឲ្យបានច្បាស់តម្រាំតែបានឡើងជាស្ដាច់ផែនដីមិនដឹងជាបានសាងបុណ្យប្រមាណជាតិប្រមាណរយជាតិប្រមាណអាសង្ខ័យមកហើយមែនទេហើយញោមសង្ឃឹមអីធ្វើបុណ្យកឋិនអានិសង្ឃ5 6ចុងក្រោយបានស្ដាច់ផែនដីចាឡើយញោមគ្រប់គ្នានេះញោមខ្លាចអីសោះមិនត្រឹមជាតិហ្នឹងជាតិមុនក៏ធ្វើកឋិនដែរមែនទេឥឡូវញោមបានស្ដាច់ផែនដីនៅទេចឹងមិនចេះតែឡើងបានទេណាញោមសត្វតែមានបុណ្យបារមីឧបនិស្ស័យនៃការសន្សំមិនដឹងជាលៀនជាតិណាមកមិនត្រឹមតែធ្វើមួយជាតិហ្នឹងបានទេណាញោមណោអញ្ចឹងព្រះអង្គដែរជាអ្នកមាននូវគុណធម៌សិលធម៌មួយជាពិសេសដែលត្រូវជាបៃតាឯករាជ្យជាតិដែលទទួលស្គាល់សង្ឃតគ្រប់ប្រទេសជាពិសេសដោយព្រះបាទនរោត្តមសីហនុសូមបីព្រះអង្គសោយទីបង្គត់មើលញោមនៅតែគេស្រឡាញ់គោរពឲ្យតម្លៃដោយប្រ
្រទេសណាទេគេសុំធ្វើរូបចម្លាក់ព្រះបាទសិនុទៅទៀតតាមមើល Facebook ថ្ងៃមុនណាញោមចឹងសុំប្រវាយអារម្មណ៍មកញាតញោមកុំរៀនមើលចំណុចអាក្រក់ចំណុចខុសរបស់អ្នកដទៃវាច្រើនពេករៀនមើលចំណុចល្អរៀនមើលចំណុចល្អគ្រប់បុគ្គលទាំងអស់នៅជាមួយគ្នាក៏ដោយញោមកាលណាបើយើងចេះមើលសក្តីល្អរបស់គ្នានៅជាមួយគ្នាបានសុខហើយមែនទេហើយចាំបើយើងមើលតាចំណុចអាក្រក់របស់គ្នានៅឲ្យបានសុខអាទះទល់មុខគ្នាក្តោយលបងជាប់គ្នាក្តោយឥឡូវឧទាហរណ៍ត្រូវមកទះញោមបងប្អូន3នេះជាប់គ្នាឧទាហរណ៍មើលតាចំណុចអាក្រក់របស់គ្នាទះមួយបងទះមួយបន្តទះមួយអពើចោលឧទាហរណ៍អាបងឯងនឹងធ្វើអាចេះអាក្រក់មកណាអាបន្តអាប្អូនអាកមុននោះអាក្រក់នោះអាក្រក់ទៅមកនេះមួយថ្ងៃខ្ជិលអត់មានធ្វើអីអាទៀងនោះមួយទៀតមួយថ្ងៃវាគិតអាឆ្លោះជាមួយអាប្រពន្ធវាយំឃើញហ៎ដល់យូរយូរទៅវាចេះតែមើលអាចំណុចអាក្រក់របស់គ្នាកាលណាបើមើលចំណុចអាក្រក់របស់គ្នាចេះតើហ៎មែនទេចេះតើទៅហើយកាលណាបើចេះតើទៅចាប់ដើមដល់និយាយដើមគេហ៎បើមិននិយាយលឺនិយាយខ្សឹបដាក់កជាហ៎ហើយឯងហ្នឹងលោកសរគេខ្សឹបអោនកជាស្ដាប់ហ៎ហើយចាំចំណាំដល់និយាយខ្សឹបខ្សឹបដល់កជាដល់និយាយនឹងនិយាយអាក្រក់មិនដែលនិយាយល្អឲ្យញោមចំណាំទុកនឹងនេះនិយាយខ្សឹបនោះមានណានិយាយខ្សឹបហ្នឹងឃើញមុខជូជូហ្នឹងតែនិយាយថៅសាច់រឿងណាបើដល់អញ្ចឹងញោមមើលវាអត់ត្រូវគ្នាចេះតែឆ្លោះវាតតែងគ្នារឿងមើលទាំងវើមិនល្អបោះគ្នាឥឡូវយើងរៀនមើលទាំងវើល្អដូចថ្ងៃនេះអញ្ចឹងអូម្ចាស់ដើមបនបានធ្វើបនជូនយាយបោបានអញ្ជើញឯងមកហើយបានមកចូលបនហើយបានអង្គុយស្ដាប់ធម៌បើអត់កូនចៅយាយសននឹងមកមុនលោកទេសនានឹងទេអញក៏មិនបានស្ដាប់ដែរឥឡូវបានស្ដាប់ហើយក៏សប្បាយចិត្តក៏ជ្រះថ្លាបានបនតាំងបច្ច័យចូលបននឹងផងបានបនមានតាំងតេយទានក៏ចូលបនផងរួមជាមួយនឹងបច្ច័យបើយើងបានបោជាបធរទេសនាឬក៏បានបនកុសលកាលអំពីធម្មទានទៅផ្ទះវិញល្អឯងល្អអញ្ចឹងយើងរៀនមើលសក្តីល្អបោះគ្នាអញ្ចឹងចាប់ពីថ្ងៃនេះតទៅបើគោលតែមានតណៈខ្ពងខ្ពស់ក៏ដោយយើងគោរពគ្នាណាញោមណាពេលខ្លះមិនត្រឹមតែបុគ្គលខ្ពស់មាននឹងយើងអាចគោរពទេអ្នកក្រដូចគ្នាក៏ដោយយើងឲ្យតម្លៃដល់គ្នាណាញោមណាបើអញ្ចឹងយើងយកមេត្តាទី2គឺជាតិវុទ្ធោបើគោលដែរចម្រើនដោយជាតិគឺតណៈខ្ពងខ្ពស់ដែលយើងមានអបចាយនៈគឺការគោរពបូជាដូចគ្នាសំអនមោទនីទី3គោណវុទ្ធោបើគោលចម្រើនដោយគុណញោមាត្រង់ចំណុចនេះញោមចាំអស់ដឹងច្បាស់ចឹងមិនបានទេណាញោមព្រោះគុណបើយើងប្រែជាសក្តិខ្មែរពាក្យថាគុណៈកោដស្រអោនឹងណមែនទេកោដស្រអោនឹងណប្រែថាសក្តិល្អបើកោនឹងណបន្តទៅជាកោយគុណបើកោយគុណដោយញោមមើលនៅសត្វទីទុយមើលទៅមនាងម្ដងហងនេះហោស្អាតណា
កលែកមើលកយគុណមើលទេសភាពព្រៃភ្នំមើលទៅទេសភាពមាត់ទឹកទេសភាពភ្នំស្រាងភ្នំតមៅអីជាដើមនៅយើមិនកយគុណសម្លឹងមើលអាហ្នឹងទៅជាក៏នឹងនរបន្តក់បាននេះបើកមើលវចនានុក្រមខ្មែរទៀតសរសេះរបស់សម្តេចជួនណាតញោមមើលដល់មួយទៀតក៏ដាស្រអោនឹងនរហ្នឹងក៏គុណដែរមែនទេប៉ុន្តែគុណនេះបានដល់ក្បាច់គុណក្បាច់បដាខ្មែរក្បាច់អីហ្នឹងញោមតាតានៅចាក់បដាដឹងជាងអាត្មាម៉ាមដាចាក់បដាលមិនដឹងនោះញោមណាសួរញោមតាតាខ្លះវាធ្លាប់ទៅថ្ងៃសៅថ្ងៃទឹកខ្ញុំតាត់បាត់ហើយបានចេះថាទៅរិះលោកខឹងអីណាខឹងឲ្យសតាតាអាត្មានោះបើញោមរាត្រូវគ្នាមួយអាត្មាឯហ្នឹងចេះថាទៅនោះញោមណាណោះពីរនាក់គេណោះអត់ហ្នឹងគឺយើងចម្រើនដោយសេចក្តីល្អគឺបកូនណាមានគុណឥឡូវនិយាយពីបកូនណាមានគុណគុណៈគឺសេចក្តីល្អនេះកោដាស្រោនឹងណោព្រះពុទ្ធមានគុណទេមានគុណព្រះធម៌មានគុណព្រះសង្ឃមានគុណអញ្ចឹងរតនៈទាំង3នេះមានគុណដែលយើងមិនអាចពណ៌នាបានទេឥឡូវយើងដកទុកម្ដុំបកគោណាខ្លះទៀតដែលមានគុណឪពុកម្ដាយបើចំណុចនេះសំខាន់ណាស់ឪពុកម្ដាយអ្នកមានគុណគោរពបដិបត្តិបូជានេះមេដានេះអ្នកមានគុណរបស់យើងផ្ដាំប្រាប់កូនចៅរបស់ញោមមកហើយកូនចៅណាដែលមានមេដាបិតានៅរស់កូនណាចង់បានសុខចង់បានសេចក្តីចម្រើនចង់រកទទួលទានមានបានចង់បានសុភមង្គលល្អជាមួយស្វាមីប្តីប្រពន្ធញោមធ្វើចាស់ជាមួយបើគោលអ្នកមានគុណធម៌គឺលោកឪពុកអ្នកម្ដាយនឹងបានសុខហ៎ទេវតាតាមថារសាបកូននោះទាំងយប់ទាំងថ្ងៃឲ្យតកូននោះមានកតញ្ញូហើយកតវេទីដឹងគុណលោកឪពុកអ្នកម្ដាយធ្វើតបគាត់ចំពោះបកូនអ្នកមាននៅគុណធម៌គឺសេចក្តីល្អនេះញោមដែលឃើញប្តីប្រពន្ធខ្លះចេះតែឆ្លោះគ្នាទេដែលឃើញកូនចៅយើងខ្លះចេះតែឆ្លោះគ្នាទេហើយសួរតាហេតុផលដែលសាអីញោមដឹងអីដោយសារតែកូនចៅនឹងវាដាំពូជអាក្រក់ជាមួយម៉ែឪដាំពូជអាក្រក់ជាមួយម៉ែឪហ្នឹងញោមពេលខ្លះម៉ែឪស្ដីបន្ទោស4 5ម៉ាត់តមកវិញ20 30ម៉ាត់កូនខ្លះជេរប្រមាថមើលងាយឪពុកម្ដាយខ្លួនឯងមែនទេកូនខ្លះជេរម៉ែឪហើយសិតតែភ្លើចាយសារផ្លើមែនទេមានទេមានដាំពូជក្តៅកាហាយជាមួយព្រះម៉ែព្រះឪបាត់ហើយនឹងហើយរស់សក់រស់សុភមង្គលឯណាជាមួយប្តីប្រពន្ធឯងញុំជាមួយកូនចៅឯងញុំបានប្តីមកប្តីរស់ឆ្លោះបានប្រពន្ធមកប្រពន្ធរស់តែឆ្លោះបានកូនមកកូនធំរស់ឆ្លោះអើឯម៉ែជេរប្រមាថម៉ែឪវិញដោយសារអី
យើងឯណាដាំពូជម៉ែពូជឪវាអាក្រក់តាំងពីដំបូងដល់រឿងអីញោមញោមរឿងវាធ្លាប់ស្ដាប់មិនធ្វើស្នោកអីញោមហ៎មិនកុមារមួយមិនធ្វើស្នោកធ្វើស្រុកដើម្បីអីកាលណាម៉ាផ្លេចទៅប៉ាប៉ាធ្វើស្នោកទុកໄວទុកដាក់ប្រដាប់បាយឲ្យលោកឪពុកបានបរិភោគបងតែស្នោកយើងនឹងញោមដល់ឯណោះឆ្លាតដែរប៉ាឆ្លាតដែរមិនចឹងហ៎ញោមហ៎ឆ្លាតដែរធ្វើស្នោកដែរតែញោមថាធ្លាប់ស្ដាយបាច់ទេចឹងហ៎ចប់តែមកទៅវាមានកម្មពីរឿងស្នោកអញ្ចឹងញោមធ្វើដាក់ឲ្យលោកឪពុកដល់ឯណោះអាកូនឯណោះអាកូនខ្លួនឯងធ្វើទុកសម្រាប់ដល់លោកឪពុកវិញទុកដាក់បាយលោកឪពុកវិញញោមឃើញហ៎ដល់អញ្ចឹងគិតពិចារណាអូណោះបើអញធ្វើដល់ឪពុកអញឯណោះធ្វើដល់អញវិញឃើញហ៎ចឹងកម្មវាតបស្នងអញ្ចឹងហើយចឹងកម្មនឹងអាក្រក់បំផុតជាមួយម៉ែជាមួយឪនឹងញោមអាក្រក់ណាហោសក់អង្ឃើញទេកូនដែលមិនស្គាល់គុណឪពុកម្ដាយឯងញោមចាំប្រុងហោស៊ីមកជីវិតបើអត់មានថ្ងៃណាក៏ឆ្លោះជាមួយប្រពន្ធថ្ងៃណាក៏ឆ្លោះជាមួយប្ដីដែរអត់តាហ៊ានប្រមាថមើលងាយជេរបន្តិចម៉ាក់ឲ្យខ្លួនឯងកោននឹងដាំពូជអាក្រក់កំណាតនៃជាតិនេះកូនកើតមកវាដាំពូជអាក្រក់ជាមួយយើងជាតិក្រោយក៏បានកូនមកអញ្ចឹងទៀតញោមយល់ទេយល់ហើយណាអញ្ចឹងបើកូនអាមានគុណធម៌គុណម៉ែគុណឪនេះសមាញោមគោរពឲ្យដូចប្រសងអញ្ចឹងធ្ងន់ហើយប្រសងមួយថ្ងៃនេះគ្រាន់តែមួយថ្ងៃហ្នឹងដឹងញោមគ្រប់ប្រមាណញោមខ្លះសពះមិនតាន់ហ៊ានដាក់ដៃចុះប៉ណ្ណញោមខ្លះចុះហើយចកាកើមដល់ត្រង់អស់ពីត្រង់មកដល់ឯនេះលះចេះហើយប្រសងមកដល់ញោមក្រោកឈរមិញគ្រប់ទេគ្រប់សពះប្រមាណដងអីប្រមាណដងចោះត្រង់ព្រះម៉ែព្រះឪនេះខ្លាំងជាងប្រសងទៀតនេះអ្ហ្មេចក៏មិនគ្រប់មិនសពះណាញោមណាម៉ែនេះបនសោះនឹងទេវតារបស់យើងសោះព្រះអរហន្តរបស់យើងសោះពពាចាអាចារខាងដើមរបស់យើងសោះនេះបង្វែរមកវិញបើគោដែលមានគុណធម៌សក្តិល្អគឺឪពុកម្ដាយប្រពុតបធរប្រសងយើងគួរណាមានអបជាយនៈការគ្រប់បដិបត្តិបូជាដើម្បីយើងដាំពូជនៅសេចក្តីសុខគ្រប់គ្នាសូមអនុមោទនាចប់ហើយឡូវនេះមុននឹងបចប់បធរសូញាតញោមបន្តិចថ្មទេពីអីមិញទេពីអីបកុល3ពូពូទី1បាទគោរពចំពោះបកគោដែលមានវ័យចំណាស់ចាស់ចរិយាទី2បាទជាតិវុទ្ធោបកគោដែលចម្រើនដោយជាតិគឺបានដល់អ្នកដែលមានឋានៈខ្ពង់ខ្ពស់បាទទី3បាទគុណវុទ្ធោបកគោដែលចម្រើនដោយគុណនេះចាំមកឃើញហ៎ចាំមកខ្ទេច
បាទអញ្ចឹងសូមយកធម៌ទាំង3នេះដាក់នៅក្នុងសណ្ដានៃចិត្តសូមអនុមោទនាបាទអញ្ចឹងសន្មតចប់នេះចាស់ប៉ុន្តែមុនបញ្ចប់សូមជំនួសជួសមុខញោមម្ចាស់ដាំបនដើម្បីឧទ្ទិសកុសលផលបននេះជូនចំពោះញោមឧបាសិកាបោសុនព្រមទាំងញាតិការទាំង7សណ្ដានបានចែកឋានទៅកាន់លោកមុខហើយនោះសំដួងវិញ្ញាណខន្ធរបស់អ្នកទាំងអស់គ្នានោះទទួលដឹងទទួលអនុមោទនានៅបនកសលអំពីកូនចៅបានប្រព្រឹត្តធ្វើក្នុងវេលាគ្រានេះបើសិនជាបានទទួលហើយក៏សំរឹងរិតតែចម្រើនជាភយោភាពដល់ដូចជានៃបននេះមកផ្នែកវិញទៀតសូមជូនបនកុសលដែលកាលអំពីធម្មទាននៃវេលាព្រឹកនេះរួមទាំងសូមប្រគេនពរប្រកាណាប្រគុណចាស់គ្រប់ព្រះអង្គជូនពរញោមម្ចាស់ដើមបនលោកតាលោកយាយគ្រប់គ្រប់គ្នាទាំងអស់ក៏សូមជួយប្រទះនពុទ្ធពរទាំងឡាយ4កយុវណ្ណសខៈពលៈអនាគតជាតិទៅជាបុគ្គលប្រកបដោយសមាទិដ្ឋិនិងបញ្ញាទីបំផុតនៃជាតិសម្បបានជាបច្ច័យរួចចាក់សេចក្តីទុកគ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ខៈពេអ្នកសមតារីឯពធទេសនាក៏សន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំង